ណៃទៅនេះ OK អែមហ្មងនេះ OK អញ្ចឹងអឺតាក់តងមួយអានេះអឺបើសិនជាគាត់មើលទៅវារើ smooth រើអីគាត់សេរីតាមហ្នឹងទៅហើយឧទាហរណ៍ថាគាត់បញ្ជាឲ្យថតវាថតហើយពេលគាត់បើកម៉ៃមកគាត់នឹងឃើញ graphic បៃតង load នៅនេះ connect auto អីអញ្ចឹងណាឥឡូវខ្ញុំចុច stop អញ្ចឹងខ្ញុំចុច stop ហើយខ្ញុំចុចមើលខ្ញុំចុចមើលទៅនេះខ្ញុំចុចមើលទៅដល់នេះខ្ញុំចង់ download អានេះយើងអាចថានៅក្នុងហ្នឹងយើងសេរីកាត់ពលឺកាត់អីបានខ្លួនឯងទៀតហើយបន្តមកនេះកន្លែង download នេះក៏ចុចសញ្ញាព្រួយនេះចុចវាទៅនេះយើងបិទ watermark ដើម្បីពេលគាត់ download លើក្រោយវាអត់មាន watermark DJI នៅហ្នឹងទេអញ្ចឹងណាហើយ resolution គាត់ចង់ download ប្រហែល K ប្រហែល K យកប៉ុណ្្នឹងទៅអញ្ចឹងណាឥឡូវឧទាហរណ៍ជាក់ស្ដែងខ្ញុំថា export ណា resolution ដាក់ 3K ហ្នឹងទៅអញ្ចឹងវាដើរនេះដើរលឿនហ្មងព្រោះវាជាប្រភេទពួក 5G បាទ អញ្ចឹងណា OK ប៉ុណ្ណាហើយប្រើបានណាហើយគាត់បាញ់បាច់ប្រើហ្នឹងក៏បានដែរនៅក្នុងនេះឧបមាថាគាត់អត់អឺគាត់បិទវាទៅ